នេះគឺជាខ្ញុំហើយគោលដៅក្នុងវីដេអូមួយនេះដែរខ្ញុំនឹងទៅគូសទ្វារផ្ទះគេដើម្បីសុំស្ករគ្រាប់ហើយអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ដែរតើខ្ញុំទៅគូសទ្វារផ្ទះគេដោយរបៀបណាដោយសារតែក្នុង Blox Fruit ឥឡូវបាន update ទៅជា event Halloween ចឹងហើយខ្ញុំក៏បានចូលមកលេង event មួយនេះហើយអ្នកគ្នាកុំភ្លេចចូលមកលេង event នេះផងដោយសារតែ event នេះពិតជាសប្បាយខ្លាំងមែនទែនហើយនៅក្នុងវីដេអូមួយនេះដែរខ្ញុំនឹងធ្វើការទៅលេងពីសមុទ្រទី1រហូតដល់សមុទ្រទី3ដោយសារតែខ្ញុំចង់ដឹងថានៅសមុទ្រទី1មានអីខ្លះសមុទ្រទី2មានអីគេខ្លះនិងសមុទ្រទី3មានអីគេខ្លះហើយ event ហ្នឹងដែរស្រាប់ការលេងគឺវាមានសំណាងហើយនឹងសយឧទាហរណ៍ប្រសិនបើយើងសំណាងយើងបើកទ្វារមកវាអាចនឹងបាន candy ជាច្រើនប៉ុន្តែបើសិនជាយើងសយវិញ ដោយសារតែគ្នាយើងមើលវីដេអូខ្ញុំគឺថាអត់ចុច Subscribe ទេអញ្ចឹងអ្នកគ្នាកុំភ្លេចចុចឲ្យខ្ញុំបានអ្នកមួយផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តតោះឥឡូវនេះបានចូលមកដល់ក្នុងហ្គេមហើយអញ្ចឹងអីដែលយើងត្រូវធ្វើគឺយើងទៅកោះនោះអ្នកគ្នាគឺទៅកោះទីក្រុងនោះកោះហ្នឹងគឺវាមានតុបតែង Halloween អញ្ចឹងណាOK ឥឡូវនេះខ្ញុំបានមកដល់កោះហ្នឹងហើយអញ្ចឹងយើងទៅមើលកោះហ្នឹងសិនថាចង់ដឹងមានអីគេខ្លះជុំនេះក្បាលល្ពៅអ្នកគ្នាគឺថា Halloween គឺត្រូវតែមានក្បាលល្ពៅហ្នឹងដោយសារតែវាជាគ្រឿង decor មួយសំខាន់ខ្លាំងមែនទែននៅក្នុងវិធីបុណ្យ Halloween នេះអញ្ចឹងណា តោះឥឡូវយើងធ្វើការមកគូផ្ទះនេះមួយចង់ដឹងចង់ដឹងមានអីគេអញ្ចឹងឥឡូវខ្ញុំគូសិនហើយអូអានេះគឺអត់អីទេអ្នកគ្នាលក្ខណៈថាយើងសំណាងគេឲ្យ candy 5អញ្ចឹងណាតោះឥឡូវយើងដើរបើកបន្តទៀតចូលមកនេះវាអាចនឹងមានមេអ្នកគ្នាសារវាមានរូបក្បាលខ្មោចអូមានអ្នកគ្នាតោះឥឡូវខ្ញុំចុចហៅមេនឹងមកវាយស្អីនេះចាឥឡូវអត់បានទេអ្នកមេនឹងអត់វាយទេវាបានត្រីអញ្ចឹងណាតោះឥឡូវយើងរស់ត្រីនឹងមកចុំមិនអត់ឈាមអញ្ចឹងអូត្រីនឹងប្រកបក្របបាញ់អ្នកគ្នា តែលក្ខណៈថាមើលអាណាអត់ក្របបែកយើងយើងយកទៅបាន candy ម្ដងមួយម្ដងមួយតោះឥឡូវយើងមកគោះទ្វារផ្ទះនេះម្ដងទៀតអ្នកគ្នាចឹងដែរវាបានអីគេចឹងណាអូអ្នកគ្នាអូជួបមេតកយ៉ាទីមេយ៉ាទីចាំមើលបានអីគេអ្នកគ្នាអូវាចេញកូនចៅឲ្យវាយអ្នកគ្នាតែមិនជាបញ្ហាដោយសារយើងមានប៊ូដាអ្នកគ្នាគឺថាវាគ្មានអីមកផែខ្ញុំទេអ្នកគ្នាផែវាយទៅអាចនឹងបាន candy អូមែនតើអ្នកគ្នាបាន candy ម្ដង12ជុំបាន12អូគឺថាឯងខ្លាំងមែនតើ តោះឥឡូវយើងមកគូផ្ទះទ្វារផ្ទះនេះម្ដងទៀតអ្នកគ្នាអូជុំមេឆ្អឹងអ្នកគ្នា wait wait ចុះចុះចុះចុយហឺចេញខ្វាច់ឆ្អឹងមានណាអ្នកគ្នាអឺអាខ្វាច់ឆ្អឹងនោះដូចយើងវាយនៅណាទេអ្នកគ្នាមិនដឹងដែរឥឡូវយើងសេរីចោលសិនទៅអ្នកគ្នាអឺសារតាពួកនឹងវាយទៅអាចនឹងបាន candy បើសិនយើងវាយពួកនឹងបើសិនយើងអត់មាន fruit អីល្អល្អទេពួកនេះមើលទៅដូចតាន់ដែរអ្នកគ្នាវាមិនមែនស្រួលវាយទេ តោះឥឡូវយើងមកគូទ្វារផ្ទះនេះម្ដងអ្នកគ្នាចង់ថាមានគេចឹងណាអូអ្នកគ្នាគេថាអានេះមេអ្នកគ្នាឥឡូវលមុននេះជាឥឡូវឥឡូវជាក្រមអូអ្នកគ្នាឥឡូវមេនឹងចេញមកហើយតោះនេះធ្វើការចាត់ការមេហ្នឹងមេហ្នឹងគឺថាអត់ដឹងទេអ្នកគ្នាឥឡូវយើងវាយសិនអូផុយដែរអ្នកគ្នា what មិនឈាមពេញវិញចឹងអូចុំអាមេនេះមើលទៅតាមដែរអ្នកគ្នាចុំមិនឈាមពេញទៀតទេអូឈាមនឹងមិនតង់ទេអ្នកគ្នា ទីមេនេះខ្ញុំអត់ដូចអត់ដឹងឃើញនៅណាទេអ្នកគ្នាឃើញអាហ្នឹងគេយកតាមនេះអ្នកគ្នាយកតាម NPC ដែលមាននៅក្នុង Blox Fruit ដែលតាមអាមេនេះខ្ញុំអត់ដែរឃើញអញ្ចឹងបើអ្នកគ្នាស្គាល់អ្នកគ្នាកុំកុំភ្លេច comment ប្រាក់ខ្ញុំខាងក្រោមផងតាមមេនេះតាន់តាមតែមកខ្ញុំដាក់យកដាក់យកទៀតមកចុះឈាមពេញទៀតទេOK អូឥឡូវគឺថាយើងវាយងាប់ហើយអូអ្នកគ្នាគឺថាទទួលបានជាមួយនឹង50អ្នកគ្នា50 candy OK អូឥឡូវនេះយើងបើកទ្វារមេនេះម្ដងមកអូចាំមើលវាចាប់យើងតាណាអូអ្នកគ្នាជុំអូចាប់យើងឲ្យវាយមេអ្នកគ្នាទាំងមេគេម៉ែមក level អ្នកគ្នា level 3000តើអីនេះគ្មានមេណាមានគីឡូមួយប៊ូដាទេអ្នកគ្នាឥឡូវយើងចិត្តការតែម្ដងទៅវាយយកវាយយកទៅវាយយកវាយយកទៅអ្នកគ្នា what អូមិនមកស្គៀដាច់ចឹងជុំអត់យល់ទេមេនេះខ្លាំងមែន អូអ្នកគ្នាគឺឃើញមែនហ្នឹងអ្នកគ្នាជួយ reset ទៅអ្នកគ្នាបាច់វាយទៅមែននេះគឺថាខ្លាំងមែនតើអ្នកគ្នាចុះមកទ្វារហ្នឹងបើកបានដល់ពេលយប់មែនអ្នកគ្នាគឺថាខ្ញុំបើកពេលថ្ងៃអត់បានទេអ្នកគ្នាOK គឺថា candy របស់យើងទទួលបាន211អ្នកគ្នាខ្ញុំអត់តដឹងថា candy យកធ្វើអីទេអ្នកគ្នាចាំមើលបន្តិចទៀតអ្នកគ្នាតោះឥឡូវនេះខ្ញុំគិតថាខ្ញុំលេងកោះទី1ប៉ុណ្ណឹងបានហើយខ្ញុំទៅចូលទៅលេងនៅកោះទី2ម្ដងអ្នកគ្នាOK ឥឡូវនេះខ្ញុំបានមកដល់កោះទី2អូអ្នកគ្នាគឺថាយើងមើលចង្ងាខ្ញុំឃើញការតុបតែងតិចតិចអ្នកគ្នាឥឡូវយើងទៅមើលថាមានការតុបតែងអីគេខ្លះអញ្ចឹងណាអ្នកគ្នាចង់ដែរវាស្អាតប៉ុណ្ណាអ្នកគ្នាOK ថានោះមានយីក្បាលខ្មោចមានអីពីហ្នឹងអ្នកគ្នាគឺថាបែប Halloween ប្រយគឺថាស្អាតខ្លាំងមែនតើអឺតើឥឡូវយើងនេះអ្នកគ្នាយើងមើលជុំវិញហ្នឹងសិនទៅត តឥឡូវខ្ញុំគិតថាខ្ញុំមិនបាច់ទេអ្នកគ្នាខ្ញុំគិតថាអ្នកគ្នាប្រហែលជាដឹងហើយចឹងខ្ញុំទៅគូទ្វារផ្ទះផ្ទះទៀតនឹងសារតាពេលនេះពេលយប់ដែរអ្នកគ្នាតឥឡូវនេះខ្ញុំមកគូទ្វារផ្ទះនេះមួយសិនអ្នកគ្នាជុំអ្នកគ្នាមិនគូទ្វារផ្ទះនេះអត់កើតចឹង វ៉េចាឥឡូវយើងដូរទ្វារសិនទ្វារនេះក៏អត់បានដែរណាអត់បានអត់បានហើយមួយនេះក៏អត់បានខ្ញុំមិនដឹងថាកាត់អីទេដែលបើកទ្វារអត់បានអ្នកគ្នាតែសំខាន់អ្នកគ្នាមើលកន្លែងនេះអីគឺថាគេ update ស្អាតខ្លាំងមែនតើតែឥឡូវយើងមើល NPC នេះមើលតាមវាលក់អីគេចឹងណាអូលក់ថ្នាំពុលស្អីគេនេះអ្នកគ្នាទឹកថ្នាំស្អីនេះហូអានេះគេត្រូវការត្រីអ្នកគ្នាឥឡូវយើងសាកចុចសញ្ញាបូកនេះមើលអូខ្ញុំដឹងថាត្រូវឲ្យត្រីគេអ្នកគ្នាតែត្រីខ្ញុំមួយណាថាដាក់បានអីចឹងណា តែឥឡូវយើងសាកដាក់ត្រីមួយនេះសិនអ្នកគ្នាឥឡូវយើងដាក់ត្រីនេះសិនជុំច្រឡំចុច cancel រហូតចឹងឥឡូវយើងធ្វើការដាក់ត្រីនេះសិនឥឡូវយើង craft មើលហើយចេះ craft តុកសិនអ្នកគ្នាឥឡូវយើងមើលស្អីសិនអ្នកគ្នាអឺគេថាញ៉ៃញ៉ៃអ្នកគ្នាតើឥឡូវយើងមកមើល NPC នេះម្ដងទៀតអ្នកគ្នានឹង NPC នឹងនឹងអីគេទេអ្នកគ្នាជុំយោអូអីគេហ្នឹង Werewolf មែនជុំអូត្រូវការចំណាយ500 candy អ្នកគ្នាហើយវាមានរយៈពេល16ថ្ងៃអីវ៉ាន់ហ្នឹងអូអ្នកគ្នា candy ខ្ញុំអត់តង់គ្រប់ទេអ្នកគ្នាចាំមើលគ្រប់ខ្ញុំនឹងបើកអ្នកគ្នា Oh my god អ្នកគ្នាអ្នកគ្នាមើលនេះអូ Leopard Reflect ថ្មីអ្នកគ្នាអូរូបរាងថាស្អាតខ្លាំងមែនតើខ្ញុំអត់ដឹងថាខ្ញុំគួរប្រើអត់ទេអ្នកគ្នាដោយសារតែខ្ញុំអត់តន់ farm ដល់ level មិនទេហើយត្រូវ top ក្នុងតារាងគេដាក់ឲ្យ Buddha ស្រួល farm ជាងគេអ្នកគ្នាតែបើខ្ញុំប្រើ Fruit Tiger នេះខ្ញុំអត់ដឹងថាវាស្រួល farm អត់ទេអញ្ចឹងខ្ញុំអត់តន់ប្រើទេអ្នកគ្នាតើឥឡូវនេះខ្ញុំដើរមើលសិនអ្នកគ្នាមកដើរមើលថាគេអាប់បាន update អីគេខ្លះចឹងណា OK អ្នកគ្នាគឺថាស្អាតខ្លាំងទេនេះកន្លែងនេះមានក្បាលលពៅហើយកន្លែងនេះអីក៏មានក្បាលលពៅស្រួយពីងមានឆ្អឹងមានអីចឹងទៅគឺថាគេទៅតែងបែប Halloween ណាណាអើយអ្នកគ្នាគឺថាខ្ញុំមិនតន់ដឹងថារកវិធីបើកទ្វារបានណាអ្នកគ្នាមិនដឹងថាត្រូវការមិនអ្នកគ្នាតើឥឡូវខ្ញុំសាកទៅសមុទ្រទី3នឹងមើលអ្នកគ្នាចង់ដឹងថាសមុទ្រទី3អាចបើកទ្វារបានណាអ្នកគ្នាតើឥឡូវយើងត្រូវការទៅសមុទ្រទី3ទាំងអស់គ្នា OK ឥឡូវនេះខ្ញុំបានមកដល់សមុទ្រទី3ហើយអញ្ចឹងគឺថាសមុទ្រទី3នេះគឺស្អាតយ៉ាងណាស់អ្នកគ្នាវាមានការតុបតែងបែប Halloween អញ្ចឹងណាប៉ុន្តែខ្ញុំអត់ឃើញកន្លែងមានដែលថាផ្ទះដែលថាបើកទ្វារអ្នកគ្នាអញ្ចឹងខ្ញុំក៏ស្រេចចិត្តថានឹងដើររកទៅតាមកោះអញ្ចឹងណាតោះឥឡូវខ្ញុំមកមើលកោះនេះអ្នកគ្នាកោះនេះវាធំជាងគេអញ្ចឹងណាយើងទៅមើលសិនតាតែខ្ញុំមើលពីចម្ងាយទៅក៏ដូចអត់មានក្បាលលពៅបែប Halloween បែបអីទេអញ្ចឹងអូឥឡូវយើងធ្វើការដូរទៀតប្រហែលណាអ្នកគ្នា OK ចំណែកអាកននេះវិញខ្ញុំឃើញមានក្បាលលពៅអីនេះអ្នកគ្នានោះពីពីចង្ងាយទៅឃើញចំណែកអាកននោះវិញអត់ឃើញទេអញ្ចឹងខ្ញុំស្រេចចិត្តថាទៅ check មើលកោះហ្នឹងសិនអូកោះនេះមានបែប Halloween មែនប៉ុន្តែខ្ញុំអត់ឃើញកន្លែងដែលថាផ្ទះដែលថាមានបើកទ្វារសុំស្ករគ្រាប់អញ្ចឹងណាចឹងខ្ញុំគិតថាមិនមែនជាកោះហ្នឹងទេចឹងខ្ញុំស្រេចចិត្តថាដូរកោះទៀតហើយយោអាកោះហ្នឹងខ្ញុំមើលទៅរៀងតំណងដែរកោះដើមឈើនេះអញ្ចឹងខ្ញុំស្រេចចិត្តទៅមើលទៀតហើយនេះប៉ុន្តែអាកោះហ្នឹងគឺថាមើលពីចង្ងាយទៅក៏អត់ឃើញបែប Halloween ដែរអញ្ចឹងខៃកោះនេះក៏អត់ឃើញដែរខ្ញុំក៏ស្រេចចិត្តថាទៅមើលកោះនោះវិញអ្នកគ្នាតើឥឡូវយើងមកឆែកមើលកោះនេះម្ដងអ្នកគ្នាខ្ញុំមើលតែកោះនេះក៏វាអាចត្រង់ដែរសារតែវាមានអាគារលើលើនោះវាអាចនឹងមានផ្ទះខោមខោមអញ្ចឹងណា OK ឥឡូវនេះខ្ញុំឃើញ100តិចតិចអ្នកគ្នាដូចខ្ញុំឃើញដូចក្បាល Halloween ពីប៉ុន្តែមើលទៅដូចផ្សិតអ្នកគ្នាអូអត់អីអ្នកគ្នាខ្ញុំមើលខ្ញុំឡើងមើលសិនខ្ញុំដឹងថាវាមិនទៀតអ្នកគ្នា OK ឥឡូវនេះខ្ញុំបានមកដល់ហើយខ្ញុំឃើញសពុកពីងជឿខ្ញុំគិតថាកន្លែងក្នុងនេះប្រហែលមានកន្លែងអាចមាន Halloween ចឹងណាហ្នឹងហើយអ្នកគ្នាឥឡូវខ្ញុំបានមកដល់ហើយអ្នកគ្នាវ៉ាវគឺថាស្អាតខ្លាំងមែនតើឥឡូវខ្ញុំបើកទ្វារនេះមួយអ្នកគ្នាអឺគឺថាបាត់ការទៀតអ្នកគ្នាមិនចឹងអ្នកគ្នាអូអ្នកគ្នាគឺថាខាងក្នុងអីក៏ស្អាតដែរអ្នកគេគឺមានការតុបតែងបែប Halloween ចឹងណានេះអឺទ្វារទៀតអ្នកគ្នាអានេះមានទ្វារនៅក្នុងតែបាត់ការហ្នឹងអ្នកគ្នាមានអីបើកមានមានពាក្យអក្សរបើកចឹងណាចុះមកប៉ែនេះវិញដូចឃើញនៅកន្លែងកោះទី2ដែរអ្នកគ្នាសាឡឹងចាក់សួរវាមកអ្នកគ្នាចឹងដឹងថាវាលក់អីគេអត់អ្នកគ្នាអូអ្នកលក់អូរ៉ាលក់ហាគីពណ៌ហ្នឹងគេត្រូវការបេះ berry អ្នកគ្នាខ្ញុំអត់តមានពួក berry ពណ៌ហ្នឹងទេមិនដឹងថារកបេះនៅណាចឹងណាអូយអ្នកគ្នាអាការពីខ្ញុំលើសមុទ្រទី2នេះខ្ញុំបានទិញអា potion អ្នកគ្នាខ្ញុំបានក្រៅឥឡូវយើងសាកទៅតេស្តមើលមកតោះឥឡូវនេះខ្ញុំធ្វើការតេស្តប្រយទៅអ្នកគ្នាជុំគេចុចមិនអូចុចយូយូប្រើអ្នកគ្នាអូអានេះបោកទៅបោកកញ្ចំយើងអ្នកគ្នាចេះគេអឺអឺអ្នកគ្នាគេថាចេញនេះអ្នកគ្នាបាគីអ្នកគ្នាបាគីនៅក្នុង One Piece យោអើយជឿប្រយអ្នកគ្នាគ្នាមើលប្រែកាយជាពូដែរហើយទៅចេញអញ្ចឹងប្រយជឿហ្មងក្នុង Roblox មិនក៏មានដែរដោយសារតែខ្ញុំអត់ដឹងថាមានវិធីអីបើកទ្វារបានខ្ញុំក៏ស្រេចចិត្តចាំឲ្យវាដល់ម៉ោងប្រភេទ1ម៉ោងប្រយអូឥឡូវនេះដល់ម៉ោងកត់ហើយអ្នកគ្នាហើយឥឡូវនេះឲ្យ Halloween ក៏វាចេញមកដែរអ្នកគ្នានេះអ្នកគ្នាគឺថាបើកទ្វារបានអ្នកគ្នាតែកន្លែងនេះខ្ញុំអត់ដឹងថាមិនមិនបើកកើតទេអញ្ចឹងយើងមានតដោទ្វារទេអ្នកគ្នាខ្ញុំឆ្ងល់ឡើងមិន កន្លែងហ្នឹងមិនបាត់កាត់ចឹងកន្លែងនេះក៏បាក់កាត់ដែរអ្នកគ្នាប៉ុន្តែតាមទ្វារទេអ្នកគ្នាប្រហែលជាគេបាក់ហើយក៏មិនអត់យល់នេះគេបាក់ហើយបាត់បាក់ហើយយើងទៅបើកអត់បានទេអ្នកគ្នាមើលខ្ញុំបើកទៅអឺអត់បានបណ្ដោយទ្វារនេះក៏អត់បានខ្ញុំមិនដឹងទៅមិនដែរមានតែមើលបើកទ្វារផ្សេងផ្សេងទៀតចឹងណាហើយសាក់បើកទ្វារនេះមួយមើល OK ឥឡូវបានហើយអ្នកគ្នាអូចេញគេខ្ញុំចាក់ក្រោមហ៎អូយនេះអឺចេញនេះអ្នកគ្នាភាសាជួយឈាមតោះឥឡូវខ្ញុំប្រើកាយវាយវាយទៅឲ្យຕົកយូរអ្នកគ្នាយើងប្រើប៉ុណ្ណឹងវាយទៅបាន candy អ្នកគ្នាចាំមើលបាន candy ប៉ុន្មានអ្នកគ្នា Oh my god អ្នកគ្នាម៉ែ25 25អូអ្នកគ្នាអែម100តោះឥឡូវយើងបើកទ្វារទៀតអ្នកគ្នាមើលសាប់បើកកន្លែងនេះម្ដងមកបានអ្នកគ្នាអ្នកគ្នា Oh my god អ្នកគ្នាគឺថាបាន candy តែតិចតួចដែរទេចុំជួអាប៉ែហ្នឹងវាឲ្យតែ10 10ទេអ្នកគ្នាមកជួបត NPC ហ្នឹងចឹងអ្នកគ្នានេះមើល NPC ហ្នឹងឲ្យតែ10ហ្នឹងតើឥឡូវយើងសាកទៅបើកកន្លែងហ្នឹងម្ដងមកឥឡូវកន្លែងនេះដូចជាគេអត់តន់បើកទេតោះឥឡូវយើងបើកផ្លែទៅ Oh my god អ្នកគ្នាជួប admin Oh my god 400អូ400 candy Damn អូ my god អ្នកគ្នាគឺថាអែមខ្លាំងមែនតើឥឡូវយើងបើកទ្វារនេះមួយទៀតមើលទ្វារនេះគេបើកហើយណាអូអ្នកគេបានស្អីគេឆ្អឹងនេះអាហ្នឹងវាតម្លាក់ខ្មោចឆ្អឹងពណ៌លឿងលឿងនេះហ្នឹងមែនឥឡូវចាត់ការខ្មោចឆ្អឹងហ្នឹងបណ្ដោយទៅព្រោះវាយពួកហ្នឹងបាន candy ដែរអ្នកគ្នាហើយ candy បាន3 3ហ្នឹងអ្នកគ្នាតែលេងវាយចោលទៅអ្នកគ្នាតោះឥឡូវយើងសាក់បាក់ទ្វារនេះមើលអឺឥឡូវថាបាត់កាទេប្រហែលហ្នឹងចប់ហើយអ្នកគ្នាប្រហែលគេឲ្យលេង10នាទីទេអ្នកគ្នាអញ្ចឹងខ្ញុំយល់ពីរបៀបលេងហើយសរុបមក candy ខ្ញុំបាន1300អ្នកគ្នាវាច្រើនដែរអ្នកគ្នាតោះឥឡូវយើងសាក់បើកប្រហែលទៅអូមានគេពងបើកអ្នកគ្នាតោះឥឡូវយើងបើកដែរប្រហែលទៅអ្នកគ្នាកុំឲ្យចាំយូរអឺអាហ្នឹងដូចជាបើកដូចជាយក500អូអ្នកគ្នាត្រូវនេះតោះឥឡូវនេះអ្នកគ្នាវាមានរយៈពេល16ថ្ងៃអញ្ចឹងវាមាន item ច្រើនដែរអ្នកគ្នាអូមាន accessory ទៀតប្រភេទមួយឥឡូវយើងបើកប្រហែលទៅអូមាន fruit ខ្លះទៀតអ្នកគ្នាតែ fruit ខ្លះខ្ញុំមានទេហ្នឹងអូអីបានគេអឺបានអកប្រហែលតែបានអកក៏យកដែរគ្នាតោះឥឡូវយើងបើកចលឹកទី2អឺ candy យើងក៏មានប៉ុណ្្នឹងដែរគ្នាឥឡូវចង់ដឹងថាបានអីមើលទាំងអស់គ្នាអ្នកគ្នាOK OK អឺបានស្អីគេអ្នកគ្នាអើយនឹង item ស្អីគេផងមិនស្គាល់ទេOK គ្នាយើងឥឡូវគឺថាវីដេអូហ្នឹងគឺមានប៉ុណ្្នឹងដែរអ្នកគ្នាហើយអ្នកគ្នាកុំភ្លេចចុច like subscribe និងបើកសញ្ញាកណ្ដឹងផងដោយសារតា YouTube របស់ខ្ញុំចិត្ត 3K អ្នកគ្នាហើយអ្នកគ្នាពេលលោតចំណិចកម្មផងអ្នកគ្នាបើចុច skip ឯអ្នកគ្នាខ្ញុំសូមអ្នកគ្នាមើលដល់ចប់មកអ្នកគ្នាសារតែខ្ញុំបានបើកមកថៃដើម្បីរកលុយអញ្ចឹងណាអញ្ចឹងគឺថាវីដេអូយើងគឺមានប៉ុណ្្នឹងទេ bye.